ច្រើនគឺក្នុងរបស់មកហើយហើយគុំមកឡើងតែតែខ្ញុំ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 ចាំបាយណាស់បងវាហាយជាអត់បានជាប៉ាសឡៃទៅនោះណាអឺតបណាណាយ៉ាងយ៉ាងគូរីយ៉ា